នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអូបាត់ហើយកុំធ្វើឲ្យភារាអសោះណាបើបងចង់បានអីខ្ញុំឲ្យបងទាំងអស់ឯងចង់តតតែជាមួយយើងផងឯងអាគីអាកាំបងមិននេះបងមិននេះបងមិននេះបងយ៉ាមិនយ៉ៃបងមិននេះបងមិននេះបងយ៉ាមិនយ៉ៃបងមិននេះបងមិននេះបងយ៉ាមិនយ៉ៃអាឌីឯងកុំប្រាប់ប្រាសសោះណាបានហើយឯងឆាប់ទៅវិញភ្លាមទៅហើយធ្វើឯកសារប្រគល់ទ្រព្យសម្បត្តិឲ្យយើងណាបាយហ៊ានទៅប្តឹងបលីនោះជានឹងសម្រាប់នឹងចាប់ភ្លាមមិនអីទេខ្ញុំព្រមធ្វើឲ្យបងគ្រប់យ៉ាងបងចង់បានអីក៏ខ្ញុំប្រគល់គ្រប់យ៉ាងប៉ុន្តែសូមបងណាកុំធ្វើបាបភារាអសោះហែងទៅវិញទៅហើយត្រូវចង់ឯកសារប្រគល់ទ្រព្យសម្បត្តិឲ្យយើងណាហើយរឿងនេះត្រូវធ្វើឲ្យសម្ងាត់បំផុតបើលេចលីដល់ប៉ូលីសនោះនាងនេះប្រកាសជាស្លាប់ជាមិនខាន់នោះទេមិនអីទេបងមិនទេបងទ្វែងសិនហើយណាប៉ុន្តែបងត្រូវសន្យាជាមួយនឹងខ្ញុំបងកុំធ្វើបាបភារាអសោះណាបងមិននេះបងកុំចាញ់បាបគេអសោះណាបងប្រកល់ឲ្យគេហើយគេនឹងសម្រាប់យើងទាំងពីរនាក់បងកុំចាញ់បាបគេអសោះមិនអីទេភារាទ្រព្យសម្បត្តិទាំងអស់មិនសំខាន់ស្មើនឹងអូនទេធ្វើអ្វីក៏ដោយឲ្យតែអាចប្រយុទ្ធយកអូនបានទៅឯងចាប់ទៅភ្លាមទៅទៅបងមិននេះទៅហើយប្រញាប់មកវិញផងអើយញ៉ាំទៅជប់គាត់វិញមិនបានទេមិនបានទេកូនកូនកុំទៅជប់អាកូនដេរឆាននោះអីម៉ាក់មិនឲ្យកូនទៅទេបើសិនជាកូនទៅម៉ាក់នឹងដាច់ខ្យល់ស្លាប់មិនខានម៉ាក់ម៉ាក់លែងទុកគេជាកូនទៀតហើយ
់ទេម៉ាក់មិនបានទេព្រោះអីពេលនេះភារាកំពុងតែនៅក្នុងដៃរបស់បងដនបើសិនជាមានអ្នកទី3ដឹងរឿងនេះខ្ញុំខ្លាចតែភារាមានគ្រោះថ្នាក់ទៀតណាម៉ាក់ហើយម្យ៉ាងទៀតភារាចូលទៅមានផ្ទៃពោះផងតើគេអាចសម្លាប់ភារាមែនទេបងដននៅពេលនេះគាត់ដូចជាមនុស្សឈួតយ៉ាងអញ្ចឹងណាម៉ាក់គឺពិតជាពិបាកទុកចិត្តណាស់កូនពិតជាភ័យណាស់ម៉ាក់ជាពិសេសនៅពេលនេះគឺភារាកំពុងតែមានផ្ទៃពោះផងកូនពិតជាបារម្ភណាស់ម៉ាក់ក៏ខ្លាចដូចគ្នាតែម៉ាក់មិនឲ្យកូនទៅជួបវាតែឯងទេមិនបានទេជីកូនទៅឲ្យសោះ